ទស្សនិកជនជាទីមេត្រីពាក់ព័ន្ធជាមួយនឹងការប្រកួតដណ្ដើមពាន World Cup 2022គឺនឹងធ្វើឡើងនៅវេលាម៉ោង10យប់ថ្ងៃទី17និងថ្ងៃទី18ម៉ោងនៅកម្ពុជាសម្រាប់ពីប្រកួតចុងក្រោយសម្រាប់ព្រឹត្តិការណ៍ FIFA World Cup 2022នៅប្រទេសកាតាសិតសឹងតែនឹងធ្វើឡើងនៅវេលាម៉ោង10យប់ដូចគ្នាម៉ោងនៅកម្ពុជាការប្រកួតវគ្គប្រដជព័ទ្ធរវាងក្រុមអសង្ទិននិងក្រុមជំរឿចិត្តបារាំងនឹងធ្វើឡើងនៅរេរ្តីម៉ោង10យប់ថ្ងៃអាទិត្យទី18ខែធ្នូ ហើយជំនប់ស៊ីសៃហតឈៀមនេះផងដែរអាចនឹងអស់បន្លាយដល់ម៉ោង1យប់រំលងអាត្រីតប្រសិនបើការប្រកួតឈានដល់វគ្គទាត់បាល់ពេញទាំងទីកាត់សេចក្តីក្នុងការប្រកួតវគ្គប្រាច់ប្រត់នេះផងដែរកីឡាករខ្សែប្រយុទ្ធខាលីនអេម៉ប៉េរបស់បារាំងនិងលឿនអេម៉េស៊ីរបស់អសង់ទីនក៏ជាការបរិចេញគ្នាយកស្បែកជើងមាសគូដិនប៊ូតតបិតកំពុងរកបាន5គ្រាប់ស្មើគ្នាច្រើនជាងគេក្រោយឆ្លងកាត់6ប្រកួតដូចគ្នារីឯជំនប់រវាងក្រុមក្រូអាតនិងម៉ារ៉ូ ប្រជាជនយកលុយបីវិញនឹងជាការប្រកួតទី63នៅ World Cup លើកទី22នេះក៏នឹងធ្វើឡើងនៅវេលាម៉ោង10:00ដែរនឹងធ្វើឡើងនៅថ្ងៃសៅរ៍ទី17ខែដដានេះគឺជាលើកដំបូងផងដែរដែលព្រឹត្តិការបាល់ទាត់ពិភពលោក FIFA World Cup បានប្រកួតជុំចុងក្រោយស្ថិតនៅក្នុងម៉ោងថ្ងៃធម្មតាបើធៀបទៅនឹងម៉ោងប្រទេសកម្ពុជាកម្ពុជាកាតាខុសគ្នា4ម៉ោង នៅក្នុងចំណោម6 world cup ចុងក្រោយមកនេះគឺកិត្តចាប់តាំងពីការធ្វើនៅប្រទេសកូរ៉េនិងជប៉ុនដែលធ្វើជាម្ចាស់ផ្ទះរួមគ្នាកាលពីឆ្នាំ2002មក